1 2 3 vô. Tham sa thôi chứ bữa trăm mơ nó vớ lại. Ba ba. Hai à. À thân. ខ្ញុំដាំតបានមានដៃមួយអត់ខ្វាត់ខ្វាត់ធីងធីងខោយើយើងរៀនអីពណ៌ទឹកក៏បានសិនបងតែខ្ញើដល់តែខោទៅតែខ្ញើដល់តែខោរបស់តែខ្ញើដល់តែខោតែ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 តែខ្
ព្រោះយើងមួយទឹកលេងដែលរីរោគគ្នាហើយសាសងថាទៅលីរំវងយប់នេះខែភ្លឺកណ្ដាស្រៃពើសំពុកម៉ែទៅកុំនៅបងអងបងឡើងយកទឹកថ្នោតមួយបំពង់ផ្ញើអូនញ៉ាំក្នុងពេលលេងរំវងបង្ការក្រៃហត់ញ័រចង្គង់ស្រីស្រស់មានត្រង់លើសកញ្ញាព្រោះជាងរំយើងជ្រៀងយើងចូលឆ្នាំថ្មីស្រីលោកផ្កាតាមប្រពៃនេះខ្មែរចប់ចប់ហើយអញ្ចឹងសូមអរគុណដែលបានទស្សនាវីដេអូយើងខ្ញុំសូមជូនពរដល់លោកឲ្យបានសេចក្តីសុខសេចក្តីចម្រើន